ចាឥឡូវខ្ញុំចាប់ដើមកែណាកែលំហាត់ប្រចាំសប្តាហ៍ពីណាមិនទាន់ឲ្យចម្លើយឲ្យមកខ្ញុំចាប់ដើមកែណាចាចាចាប់ដើមកែលំហាត់ប្រឡងប្រចាំសប្តាហ៍ខ្ញុំកែនេះសិនចាប់ដើមយើងផ្ដាច់នេះក៏បានដែរចាឥឡូវតោះយើងចែកទៅនឹងអេក្រេតែម្ដងស្មើលីមីតអេក្រេត0ចែកអេក្រេ x sin 3x ចែកនឹងអេក្រេដក 4x sin 2x ចែកនឹងអេក្រេ sin ក្រេ 7x ចែកនឹងអេក្រេយកភីយកចែកអេក្រេភីបាញ់ចែកអេក្រេតែភីយកខ្ញុំផ្ដាច់វាហើយបើមកខ្ញុំសម្រួលខ្ញុំសម្រួលបានអញ្ចឹងវាស្មើនឹងលីមីតនេះកាត់ទៅសល់អានេះវាទៅសល់ sin 3x + x ដក4 sin 2x + x អានេះខ្ញុំដាក់ក្រេរួម sin 7x + xដាក់ក្រៃរួមតើយើងខែប្រមាណថយប្រមាណហ៎អានេះខែប្រមាណខែ3ថយ3អានេះខែប្រមាណខែ2ថយ2អានេះខែប្រមាណខែ7ថយ7ត្រូវទេចាអញ្ចឹងវាស្មើនឹងអីស្មើ3អស្មើ1គុណនឹង3ដក4គុណ1គុណ2ហើយលើអីដល់លើ1គុណ7ក្រែស្មើ3ដក8នៅលើ49 3ដក8ចឹងដក5នៅលើ49ចា2នេះមែនអាចខាត់ទៅចិត្ត2ឬក្រែនៃ2បូកឬខ្ញុំចង់ដឹងនោះអីបូក2ដក2នៅលើក្រែដក4 2បូកនឹង2 4 4ចេញរឿងរបស់2 2បូកនឹង2 4 4ចេញរឿងរបស់2 2ដក2 0រៀង0ទៅ0ដើម្បីកាត់នៅលីមីតខាងលើយើងគួរនឹងសំឆ្លាតលីមីតអីថាត្រង់0អាកាត់ត្រង់2នៃ2បូករឹអិចបូក2ដក2ចលើអិចក្រេដក4យើងគុណនឹងសំឆ្លាស់របស់វាមកអញ្ចឹងណាឫសនៃ2បូករឹសអិចបូក2បូក2ឫសក្រេនៃ2បូករឹសអិចបូក2
ពោះពេញចាស្មាតចឹងប្រើអត់ប្រើណាចាមួយឥឡូវតោះអានេះវាស្មាតលីមេតពេញពេញបោកឬតែបោកពីរក្រែងដកដាក់សាំពីរលើបីពីរក្រែងចាស្មាតអអានេះជំនួសចូលហើយមួយនៅលើអានេះអានេះជំនួសចូលហើយពីរបូកឬពីរបូកពីរបូកពីរអានេះជំនួសចូលហើយនៅលើអានេះដាច់ដកពីរដាច់បូកពីរអានេះពីរបូកពីរ4 4ចេញមក2ពីរបូកពីរ4ចេញមក2ពីរបូកពីរ4ចេញស្មើមួយលើ4មួយលើ4ចា៎ពីរមេតអីចាប់ចិត្ត2ឡៃដាក់លើបាត់ទៅសល់2 2បូកអីឬអីបូក2ហើយដក4នៅលើអីដក2ទៅតែអីបូក2ចុះមកនេះគុណសំឆ្លាស់ពីរដងគុណសំឆ្លាស់ពីរដងស្មើ1លើ4លីមីតគុណសំឆ្លាស់ពីរដងអខាងលើរបស់នេះគឺអិចខិតទៅចិត្ត2អានេះរឹសអិចមក2បន្ត2 2ដក4សល់ដក2នៅលើអិចដក2អិចបូក2អានេះគុណសំឆ្លាស់ពីរដងណាចា៎ស្មាតចាស្មាតទៅទៅយើងគុណវានឹងកំសំឆ្លាស់ពីរដងបើយើងមិនគុណវានឹងកំសំឆ្លាស់ពីរដងទេវាមិនចាញ់អានេះវាទៅសល់រៀងសល់នៅសល់តែនឹង2 2 4 4ចេញមក2 12មិនសល់ចាគុណនឹងសំឆ្លាស់នេះទេចាគុណនឹងសំឆ្លាស់ម្ដងទៀតចាងអានេះស្មារតីលីមីតអីចត្រង2ឬអីបូក2ដក2នៅលើអចាមួយ4នោះអានេះកតាអីដក2អីបូក2គុណនឹងរឺអីបូក2បូក2នៅលើឬអីបូក2បូក2អានេះជំនួសចូលទៅហើយគុណនឹង1នៅលើ2បូក2ហើយបូក2វាសារលីមីតឃើញណាអីចត្រង2អីបូក2ក្រែដក2ក្រែនៅលើជិះដូចចូលនេះដក2ទៅដាក់បូក2អញ្ចឹងអានេះស្មើ2បូក2 4ចេញមក2 2បូក2 4 4 6 1ទៅដាក់6ពេលពេលចត្រង0អីបូក2ដាក់4នៅលើអីដក2អីបូក2 2ដក4ដក2ចាអានេះសរុបនេះអស់1លើ16គុណ1នៅលើ2បូក2ស្មើ64 1នៅលើ64ចាចម្លើយលេខ2គឺស្មើនឹង1នៅលើ64បងណា16គុណ4ត្រូវអត់គ្នាយើង